របៀបប្រើប្រាស់ម៉ាស៊ីនបោកខោអាវដំបូងយើងត្រូវដាក់សម្លៀកបំពាក់ចូលក្នុងទូម៉ាស៊ីនជាមុនសិនបន្ទាប់មកយើងមើលផ្នែកខាងលើខាងឆ្វេងដៃយើងមានកន្លែងដាក់សាប៊ូនិងទឹកក្អមបន្ទាប់ពីដាក់សាប៊ូនិងទឹកក្អមរួចហើយយើងក្រឡេកមើលប៊ូតុងយើងមានប៊ូតុងបិទបើកបើសិនជាយើងចង់បើកយើងមួមកខាងឆ្វេងដៃបើយើងចង់បិទយើងមួមកខាងស្ដាំដៃនៅពេលដែលយើងមួមកខាងឆ្វេងដៃនោះម៉ាស៊ីនបោកខោអាវនឹងដំណើរការជាការស្រេច